នៅរដ្ឋនៅប្រាំងឆ្នាំ របាយការណ៍នៅក្នុងខែមិថុនាឆ្នាំ ក្រៅមកនៅស្រុកបាទីស្រុកសំរោងស្រុកប្រាំងក្នុងខេត្តតាកែវក៏មានការប្រមូលផ្ដុំបង្កើតជីភូមិធំដើម្បីទៅពេលជាមួយពួកផ្នែកអសរៈផងដែរដោយឡៃកងទ័ពសាវង ចុះនៅថ្ងៃទី ព្រះអង្គបានប្រកាសថាស្វាងវងនេះគឺជាកូនជើងរបស់បារាំង ពួកឥស្រាខ្មែរវិបមិញនោះគឺបារាំងជាអ្នករៀបចំឆាកល្ខោនឲ្យស្វាងវងចេញទៅបង្កើតកងទ័ពឥស្រាខ្លាំងៗនេះក្នុងបំណងឲ្យចូលទៅកាន់កណ្ដាប់សភាពការនិងបំបែកបំបាក់ផ្ទៃក្នុងរបស់ពួកឥស្រាហើយបារាំងបានលួចបញ្ជូនអាវុធនិងសម្ភារៈមួយចំនួនទៅឲ្យកងទ័ពរបស់ស្វាងវងនេះទៀតផងតែនៅក្នុងតំបន់ដែលគាត់ខណ្ឌកាប់ប្រសិនបើគាត់ចង់សម្លាប់អ្នកភូមិណាម្នាក់គឺគាត់សម្លាប់អ្នកភូមិនោះតាមអំពើចិត្តដោយពួកឥស្រានៅកន្លែងផ្សេងៗទៀតដែរ